រដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៃប្រទេសកម្ពុជាបានចេញបញ្ជាឲ្យអាជ្ញាធររឹតបន្តឹងសន្តិសុខដើម្បីភាពកក់ក្តៅដល់ប្រជាពលរដ្ឋនិងអ្នកនយោបាយ អបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្តេចក្រឡាហោមសខេងកាលពីថ្ងៃទី4ខែវិច្ឆិកាម្សិលមិញបានចេញបទបញ្ជាឲ្យអាជ្ញាធររូបរាជធានីខេត្តទូទាំងព្រះរាជាណាចក្រកម្ពុជាត្រូវរឹតបន្តឹងសន្តិសុខប្រយោជន៍ផ្ដល់ភាពកក់ក្ដៅដល់ប្រជាពលរដ្ឋនិងអ្នកនយោបាយគ្រប់និន្នាការ សម្តេចក្រឡាហោមបានលើកឡើងនៅក្នុងលិខិតមួយច្បាប់ថាដើម្បីចូលរួមថែរក្សាពង្រឹងសន្តិភាពស្ថិរភាពនយោបាយស្ថិរភាពសង្គមសម្ដៅលើកកម្ពស់ការលើកស្ទួយសិទ្ធិមនុស្សការលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជាក្រសួងមហាផ្ទៃសូមណែនាំដល់អាយដាមអភិបាលនៃគណៈអភិបាលរាជធានីខេត្តនិងជាប្រធានគណៈបញ្ជាការឯកភាពរាជធានីខេត្ត ត្រូវតែចាត់វិធានការបានសមស្របនិងមានប្រសិទ្ធភាពក្នុងការពង្រឹងការពារសន្តិសុខនិងសវត្ថិភាពជូនអិសរជននយោបាយគ្រប់និន្នាការអ្នកការទូតនិងធុរជនដែលកំពុងតែរស់នៅឬក៏បំពេញការងារក្នុងមូលដ្ឋានរបស់ខ្លួន លិខិតនោះបានបន្ថែមថាគណៈបញ្ជាការឯកភាពរាជធានីខេត្តត្រូវតែខិតខំការពារសន្តិសុខសវត្ថិភាពឲ្យបានល្អប្រសើរសម្ដៅទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រប់ប្រភេទឲ្យមានប្រសិទ្ធភាពដើម្បីផ្ដល់ភាពកក់ក្ដៅជូនដល់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋាន ហើយក្នុងករណីចាំបាច់អាដាមត្រូវរាយការណ៍និងស្នើសុំគោលការណ៍ដឹកនាំជាបន្ទាន់មកកាន់ក្រសួងមហាផ្ទៃ បទបញ្ជានេះត្រូវបានគេមើលឃើញថាបានធ្វើឡើងបន្ទាប់ពីអ្នកតំណាងរាស្ត្រ២រូបនៃគណៈបកសង្គ្រោះជាតិត្រូវបានមនុស្សយ៉ាងហោចណាស់៣នាក់វាយបណ្ដាលឲ្យរងរបួសធ្ងន់ភ្លាមៗក្រោយបាតកម្មមួយនៅខាងមុខវិមានរដ្ឋសភាកាលពីថ្ងៃទី២៦ខែតុលាឆ្នាំ២០១៥នោះហើយជនទាំងបីនាក់ដែលចេញមុខមកសារភាពដោយខ្លួនឯងត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រេចឃុំខ្លួនជាបណ្ដោះអាសន្នហើយកាលពីល្ងាចថ្ងៃទី៤ខែវិច្